វ៉ាវសួស្តីបងប្អូនទាំងអស់គ្នា។ថ្ងៃនេះមានពណ៌ថ្មីជាប្រភេទទូស្បែកជើង6ជាន់ណាបងប្អូនទាំងអស់គ្នា។ប្រភេទនេះផងដែរបងប្អូនធ្លាប់ទិញទៅហើយគឺប្រភេទទូស្បែកជើងដែលដាក់បាន12គូនៅក្នុងមួយឈុតនេះហើយបងប្អូនទាំងអស់គ្នាដែលក្នុងមួយថតដាក់បាន2គូប៉ុន្តែពណ៌នេះគឺជាពណ៌មកខ្មៅម៉ូដថ្មីដែលទើបតែចូលស្តុកអញ្ចឹងថ្ងៃហ្នឹងក៏មកធ្វើការ review ជូនបងប្អូនមើលតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាដែលតែងតែសួរខ្ញុំថាទូហ្នឹងមានប្រភេទពណ៌ខ្មៅអត់ឥឡូវហ្នឹងស្តុកថ្មីគឺមានឯបងប្អូនទាំងអស់គ្នា។អញ្ចឹងបើសិនបើបងប្អូនទាំងអស់គ្នាពេញចិត្តនៅប្រភេទពណ៌ខ្មៅនេះអាចធ្វើការកម្ម៉ង់បានបងប្អូនទាំងអស់គ្នាអីវ៉ាន់គឺមាននៅក្នុងស្តុកណាបងប្អូនទាំងអស់គ្នា។អញ្ចឹងគម្រោងចាំយូរអាចធ្វើការកម្ម៉ង់បានបងប្អូនទាំងអស់គ្នាហើយប្រភេទហ្នឹងគឺគុណភាពដូចតែពណ៌សនិងពណ៌សថ្លាដូចគ្នាបងប្អូនទាំងអស់គ្នាប៉ុន្តែគាត់នៅខាខុសគ្នាត្រង់ថាពណ៌តែប៉ុណ្ណឹងពណ៌ថ្មីម៉ូដថ្មីចេញមកគឺខ្មៅតែម្ដងអញ្ចឹងបងប្អូនដែលស្រឡាញ់ពណ៌ខ្មៅគឺត្រូវហើយគឺដាក់យកទៅដាក់ទៅគឺស្អាតតែម្ដងណាបងប្អូនទាំងអស់គ្នា។ហើយទូមានច្រើនម៉ូដមែនទែនបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនបើបងប្អូនទាំងអស់គ្នាពេញចិត្តនៅម៉ូដមួយណាអាចធ្វើការកម្ម៉ង់បានណាបងប្អូនទាំងអស់គ្នា។